ហើយអ្នកដែលផ្ដួចផ្ដើមនឹងយុវជនខ្លាំងបំផុតគឺអ្នកនៅក្រៅប្រទេសខ្ញុំហួសចិត្តម្នាក់ឈ្មោះហៃវណ្ណានៅជប៉ុនដល់យើងទុក18សីហាទើបគាត់ចេញមកថាអត់ទេត្រូវតតាប់បោះឆ្នោតចុះយើងនិយាយតាំងពីមុនមកហើយតើក៏មិនព្រមពេលសន្ទុះខ្លាំងគាត់រុញសំខាន់បំផុតក៏ដាក់សារបំផុសហើយខ្ញុំហួសចិត្តខ្ញុំឃើញយ៉ាងដូចម្បាខ្ញុំក៏យកទៅប្រោះបងប្អូនអាចមើលបានទៅពេលខ្ញុំឬមួយប្រហែលជាឃើញទេគាត់ថាយ៉ាអានេះខ្ញុំសង្ខេបខ្លឹមសាររបស់គាត់គាត់ថាយើងត្រូវតែធ្វើឲ្យបានថ្ងៃ18សីហានឹងផ្ដួលរដ្ឋាភិបាលឲ្យបានតែបើថ្ងៃ18អត់បានទេសូមបងប្អូនរក្សាកំសួលនេះឲ្យជាប់ដើម្បីធ្វើយ៉ាងណាសូម្បីតែខ្មែរនៅក្រៅប្រទេសក៏មិនចង់ទៅលេងស្រុកខ្មែរសូម្បីតែអ្នកវិនិយោគក៏មិនមកស្រុកខ្មែរហើយបកចេញពីស្រុកខ្មែរធ្វើយ៉ាងណាឲ្យសេដ្ឋកិច្ចដាំក្បាលចុះធ្វើយ៉ាងណាឲ្យសេដ្ឋកិច្ចដាំក្បាលចុះដើម្បីឲ្យប្រជាជនកាន់តែខឹងរដ្ឋាភិបាលហើយផ្ដួលរដ្ឋាភិបាលហើយគាត់ប្រាប់ចេះគាត់ថាបើធ្វើសេដ្ឋកិច្ចខ្មែរដាំក្បាលចុះប្រជាពលរដ្ឋយើងអត់ប៉ះពាល់ទេព្រោះអីតាអ្នកធំមេគាត់អត់អីហូបយើងមានបាយមានកោហើយយើងមានបន្លែជុំវិញផ្ទះយើងបងប្អូនណាខ្លះបានស្ដាប់សារទៅណាហើយខ្ញុំចាក់ឲ្យស្ដាប់ត្មងហ៎ឥឡូវប្រមាណអ្នកមានដាំលក្រៃដាំបន្លែដាំអីនៅជុំវិញផ្ទះអាចរស់បានមួយឆ្នាំអ្នកអំពេញខ្ញុំសួរសំបីតអ្នកតាមខេត្តឥឡូវក៏ដាំនឹងមិនសូវដែរព្រោះឥឡូវកន្លែងខ្លះលែងមានចង្កុកនៅតាមផ្ទះហើយបាទអ៊ីនធឺណិតនេះទៅដល់ណាទេខ្ញុំតាខ្ញុំបកស្រីវាមិនសូវច្បាស់ដាក់ឲ្យស្ដាប់ទៅបងហើយបងប្អូនអ្នកច្បាប់នៅនេះចាំវិនិច្ឆ័យថាតើនេះឬជាគោលបំណងនៃការសម្ដែងបតិសំទុះបន្តិចបច្ចេកទេសហ្នឹងចឹងហ្មងគឺថាដើរឲ្យទៅពេលត្រូវការគឺអត់ដើរអ៊ីនធឺណិតឃើញពេញពេញអត់ដើរសោះចាញ់បោកអ៊ីនធឺណិតបាទក្រុមហ៊ុនធំៗកូលៃហ៊ានអើអល់ប
គុណគេទៅទ្រុតព្រឹកមកក្រុមហ៊ុនដែលនៅមានសុខខ្មែរអញ្ចឹងសេដ្ឋកិច្ចខ្មែរនឹងដាំក្បាលចុះក្រោមនៅពេលដែលសេដ្ឋកិច្ចខ្មែរយើងដាំក្បាលចុះក្រោមមានន័យថារបបហ៊ុនម៉ាណែតរបបក្បត់ជាតិនឹងលែងអាចដំណើរការបានហើយហើយខ្ញុំមកដល់ចុងប្រាប់ថាបើទោះជាសេដ្ឋកិច្ចដាំក្បាលចុះគឺអត់ប៉ះពាល់ដល់យើងណាជាអ្នកប្រជាជនធម្មតាក្រីក្រដែរអញ្ចឹងយើងមានបាយហូបយើងមានបន្លែជំនាញតែយើងអាចហូបបានហើយក៏ប៉ុន្តែនៅពេលដែលយើងបន្តអព្រឹត្តិការណ៍នឹងឲ្យវាឡើងកម្ដៅរហូតកម្ដៅវាថយកម្ដៅរបបហ៊ុនម៉ាណែតរបបប្រជាការនឹងរបបបដជាតិនឹងនឹងខិតជិតមកដល់ហើយអញ្ចឹងខ្ញុំនាំឲ្យនាំចិត្តសូមឲ្យបងប្អូនទាំងអស់គ្នាកុំឲ្យបាក់ទឹកចិត្តហើយបន្តកម្លាំងសាមគ្គីចំហេះចូលមានការផ្លាស់ប្ដូរនឹងចេះរហូតមានរយៈកាលកាន់តែយូរកាន់តែល្អនឹងអង្គចាឥឡូវវិញបងប្អូនម៉ានអ្នកមានបន្លែនៅជុំវិញផ្ទះអាចហូបបានអ្វីដែលខ្ញុំនិយាយនោះគឺថាបងប្អូនមួយចំនួនតូចជ្រុលទៅយូរដែលគាត់ចង់ឆ្លៀតឱកាសនេះសុខសំបីតែសេដ្ឋកិច្ចស្រុកខ្មែរដែលប៉ះពាល់ប្រជាពលរដ្ឋរាប់លានអ្នកក៏គាត់ហ៊ានយកជាការគេថាដុតផ្ទះមួយដើម្បីចង្អិនប្រវត្តិដើម្បីសម្រេចគោលបំណងគាត់បង្វែរស្ថានភាពនេះគឺជាគោលដៅពិតប្រាកដសួរថាក្នុងនាមជាអាជ្ញាធរក្នុងនាមជារាជរដ្ឋាភិបាលដែលត្រូវការពីស្ថិរភាពការពារជីវភាពរស់នៅរបស់ប្រជាជនតើយើងមានកាតព្វកិច្ចអីយើងគ្មានជំរឿសអីត្រូវពីការមិនអោយផែនការបែបនេះជោគជ័យនោះទេនេះហើយបានជាការអនុវត្តច្បាប់របស់យើងហើយខ្ញុំសូមអរគុណណាស់ទៅដល់អាជ្ញាធរមានសមត្ថកិច្ចគ្រប់ជាន់ថ្នាក់គ្រប់ក្រសួងស្ថាប័នរដ្ឋបាលរាជធានីខេត្តកងកម្លាំងប្រដាប់អាវុធរបស់យើងហើយជាពិសេសប្រជាពលរដ្ឋរបស់យើងដែលបានចូលរួមនៅក្នុងការជួយរួមនយោបាយបែបនេះប្រជាពលរដ្ឋអ្នកដែលមិនគាំទ្រគម្រោង CLVDTA ក៏ច្រើនណាស់ដែលគាត់មិនគាំទ្រទៅដល់ការដុតប្រទេសខ្លួនឯងដើម្បីសម្រេចគោលបំណងបែបនេះពួកវាប៉ះពាល់ទៅដល់សិទ្ធិរបស់ប្រជាពលរដ្ឋដែលត្រូវការរស់នៅត្រូវការសេចក្តីសុខប្រកបរបរប្រចាំថ្ងៃសេដ្ឋកិច្ចមិនស្រួលប៉ុន្តែគេមិនចង់ឲ្យសេដ្ឋកិច្ចដាំក្បាលចុះទោះទីដោយគាត់នេះគាត់អានតែគាត់ទៅជប៉ុនយកគ្រួសារទៅនៅជប៉ុនគាត់ប្រមូលខ្មែរធ្វើយ៉ាងណាដុតរហូតទៅឲ្យផ្ទះយើងឆេះឲ្យខ្ទេចទៅនេះជាកិច្ចការគ្រោះថ្នាក់ប៉ុន្តែអ្វីដែលគ្រោះថ្នាក់ទោះបីជាប្រជាពលរដ្ឋភាគច្រើនលើលុបមិនតាមគាត់ក៏មានបងប្អូនបច្ចុប្បន្នចាប់តាមគាត់ហើយអត់ត្រូវការមនុស្សច្រើនដុតប្រទេសទេបងប្អូនអត់ត្រូវការមនុស្សច្រើនដើម្បីបង្កើតស្ថានភាពនោះទេបើសិនជាគ្រប់គ្រងបាន